បាទអញ្ញាគ្រូជំនាញសួរលោកតាលោកយាយអពុកមីងបងប្អូនជាទីគោរពនិងជាទីនឹករលឹកស្វាគមន៍មកកាន់កម្មវិធីឆាច់ឆាច់ឆាអកញ្ញាវិញជួបពុកម៉ែបងប្អូនតាមពេលវេលានឹងម៉ោងដដែលជាមួយនឹងកម្មវិធីឆាឆាគឺតែងតែធ្វើពុកម៉ែបងប្អូនសើចសប្បាយរាល់ថ្ងៃចុងសប្តាហ៍មុននឹងទៅធ្វើការនៅថ្ងៃស្អែកបន្តទៀតបាទអូខេអរគុណច្រើនចឹងសម្រាប់សប្តាហ៍នេះបងប្អូនអរគុណនឹងទទួលយកនូវស្នាមញញឹមពីតារាកញ្ញារួមជាមួយនឹង fan ឆាឆាតាមរយៈវិញ្ញាសាចម្រៀងរួមជាមួយនឹងការប្រកួតប្រជែងនៅវិញ្ញាសាទី2ផងដែរចាចាគឺយើងមានការផ្លាស់ប្ដូររយៈពេលដូចថា4-0យើងបដូរវិញ្ញាសាទី2ម្ដងចាដើម្បីកុំឲ្យដដែលកុំឲ្យបងប្អូនអ្នកខ្លះគាត់ដឹងវិញ្ញាសាគាត់ហ៊ានលេងនៅផ្ទះចង់ដឹងថាវត្តមានរបស់តារាកិត្តិយសរបស់យើងនៅក្នុងសប្ដាហ៍នេះគឺជាតារារូបណាសូមជួយជាមួយនឹងពួកគាត់ដូចតទៅសូមជួយអរគុណច្រើនជំរាបសួរជំរាបសួរទាំងអស់គ្នាសុខទុក្ខមិនដែរតារាកញ្ញាទាំង3សុខទុក្ខធម្មតាបងសុខបាយសុខបាយអត់តន់លេងសុខបាយប៉ុណ្្នឹងហីចាជំរំលេងទៀតបើឈ្នះទេហើយទៅសុខបាយសុខបាយបងបានលុយច្រើនកាន់តែសុខបាយសុខបាយបើមុខអត់សេះសុខបាយតែខាងនេះនេះមកចឹងអរិមៅរឿងណាក៏ចឹងដែរមានអារម្មណ៍នឹងដូចភ័យភ័យមកពី Can you មកពីនៅក្រុមមិញមានអ្នកម្បាក់ថាអូប្រកាសជាចាញ់ហើយគេបាក់ថាម៉េចគេបាក់ថាម៉េចម្បាក់ថាចឹងថាដឹងតែចាញ់ហើយចាញ់ក្មេងៗហ្នឹងមានណាគេនិយាយលេងណាថាខ្ញីចាស់កាន់តែអីគេថ្ងៃមើលលេងចាស់នេះតែជាក់ចុងដៃចុងជើងចាមកពីយើងឲ្យយុរៀងច្រើននេះចាប់ដល់ជាក់បាទបងខ្ញុំខកគេខ្ញុំមើលអត់ដឹងតិចតោះស្ទាបអត់ដឹងតិចមួយម៉ាត់ណាបងរត់ចាស់រហូតហ្នឹងចាចាំមកម៉ាក់ឯងនិយាយចាស់ខ្លួនឯងអញ្ចឹងធ្វើម៉េចខ្ញុំចង់តសាក៏បាក់ដែរបើគាត់ទទួលស្គាល់ថាគាត់ផ្នែកចាស់ឥឡូវសួរណាវិនមើលចាស់ក្មេងល្មមបងវៃកណ្ដាលអត់ហ៊ានទេណាចាអរគុណច្រើនសម្រាប់តារាគេយល់របស់យើងនៅក្នុងសប្ដាហ៍នេះគឺសុទ្ធសឹងតែកំពូលហើយចាពួកគាត់គឺសុទ្ធតែបកកាយគឺផ្នែកផ្នែកចម្រៀងជាតារាចម្រៀងចាហើយបើយើងកលែងមើលបេក្ខជនបេក្ខនារីមកសប្ដាហ៍នេះរឿងភ័យទាំងអស់ជួយអ្នកទេគឺភ័យទាំងអស់ចាភ័យយ៉ាងគេអ្នកកណ្ដាលភ័យខ្លាំងអ្ហ៎ភ័យដែរភ័យដែរតើនាងនាំខ្លួនទីមើលបាទចាអើយសំណាងស្រីម៉ៅស្រីម៉ៅស្រីម៉ៅចាមូលហេតុនេះមិនដាក់ឈ្មោះស្រីម៉ៅចាមូលហេតុនេះគាត់ដឹងមើលតែសវលដឹងហើយបងអូចាចែងកំពុងបណ្ដាយគាត់ឆ្លាញ់ស្រីម៉ៅអីចឹងណាចាអរគុណចាជួបបេក្ខជនទី2បាទខ្ញុំឈ្មោះហេងរតសីមាសីមាមិញដើរទៅក្រៅទៅអីមិញដើរទៅក្រៅឆាទៅអីមិញហ្នឹងដើរសំប្រូសំសីមាសីមាជដូនមួយសីមាសីមាអរគុណអបេក្ខនារីទី3អឺចាំបងនាងខ្ញុំឈ្មោះសំកានិកាកានិកាកានិកាមានអាជីពជាអ្នកចម្រៀងអីអត់អត់ទេបងពីអឺ dancer អូ dancer
ចាចាអាចរួមបានគ្រប់បាត់ហើយណាបានបាទអូខេអរគុណច្រើនចាយើងបានដឹងពីសមាជិកភាពតារាកញ្ញូរួមជាមួយនឹង fan ឆាឆារួយហើយវគ្គក្រោយតើតើស្វត់ស្វែងកម្រិតណាសូមពេលសម្រាប់ lesson ប្រិមត្រូទេសជនជាទីមេត្រីស្វាគមន៍មកកាន់វិញ្ញាសាទី1អូខេវិញ្ញាសាទី1គឺជាវិញ្ញាសាចម្រៀងដែលយើងមានបទចម្រៀង8បទសម្រាប់មរតកដើម8បទសម្រាប់បទជំនាញសម័យនិងអ្នកដែលតារាយុវ40បទទៀតគឺសម្រាប់បទចម្រៀងពេជ្រមហោរីបាទញ៉ាជូនសាក់គាត់ខាងជូសាក់ផងអាចាញ់ហ្មងសាក់កំពុងតែញ៉ាំមិននំនិយាយទៀតតែតែងាយទៅធ្វើមិនបញ្ឆំវិញនិយាយទៅឆំហៃផមិនចង់ទៅបាបទេចាអរគុណច្រើនឥឡូវនេះម្ចាស់ក៏បឋមកម្មវិធីរបស់យើងក៏នៅនឹងមុខស្រាប់ហើយចឹងអាចញ៉ាំបានបើមុនធ្វើការប្រគល់បច្ចេកមកខាងនេះអាចញ៉ាំបានតែញ៉ាំហើយមិញហ្នឹងបាទចាសិលាចង់អស់មកកំប៉ុងបាត់ហើយសិលាចាមិញធ្វើមិញធ្វើអីទៅឥឡូវធ្វើផឹកទៀតអូខេចឹងសម្រាប់បងប្អូនទាំងគ្នាបាទមានកម្មវិធីជប់លៀងគូកំណាពីពីដំណើរកំសាន្តផ្សេងផ្សេងកុំភ្លេចបាទជាមួយនឹងភេជ្ជៈបាទបកាសរួមជាមួយនឹងពុកគ្រីស្វែតចាអរគុណច្រើនចឹងបទចម្រៀង9បទដំបូងនេះគឺជាប្រភេទបទចម្រៀងបាសាក់ឬក៏បទនិយាយគេផងដាក់ hip hop តែ hip hop ពីដើម hip hop ពីដើមចំរីជាងខាត់ស្បែកជើងអូខេយល់ហើយតោះត្រៀមបទចម្រៀងទី1ម៉ែគាត់ជំនាញអាយ៉ៃចេះអាយ៉ៃអត់បាទចេះអាយ៉ៃអត់ចេះតិចតិចបាទដាក់មកគ្នាមកឲ្យម៉ែស្ដាប់មកឲ្យលោម៉ាស្លប់បានឮកូនស្ដាប់ជាងអាយ៉ៃទៀតដាក់មកហេជួនណាស surprise ម៉ែដែរកម្មវិធីនេះទៅហិងស្ប៉ាក់កម្មវិធីអាកំពុងតែរំភើបញាប់ញ័រភ័យចូលតែអាយ៉ៃវិញមកតែភ័យលើដើមគ្នាហីគេចង់ដឹងលើតាអត់ទេអត់ទេអូខេតាអឡាយអត់ត្រៀមអត់បានត្រៀមអូខេអត់អីចាំសប្តាហ៍ក្រោយៗទៀតត្រៀមបទចម្រៀងទី2ទឹកអើយទឹកអូមិនចែងដាច់ខ្ញុំមិនភ្លេចអនុសាវរីយ៍ស្ទឹងសែនតែមួយមិនដែលមានពីរស្ទឹងសែនប៉ារីចាអរគុណតែមួយពុទ្ធបាទកន្លែងគេទៅចូលមកជៀងចប់បាត់ហើយបាទចាអរគុណត្រៀមមកចំណេញទី3បាទចូលជិះយេស៊ូគេបងនេះស្នាយអូនដូចថ្ងៃមុនទេបងជួមុំដងដងបងធ្វើប្រងៃហើយដើរ
ត់ទៅអត់ទេអត់ទេអារម្មណ៍ថាដូចអត់ទាន់ត្រូវឯងខោខោតិចតើអីទៅយើងឲ្យខោតិចខោតង់មិនមែនខោតិចខោច្រើនតែបើថាខោប្រូខោតិចទៅឲ្យចាបានមួយពិន្ទុអូខេត្រៀមបတ်ចម្រៀងទី4មួយបន្ទុកចាអេមួយមួយអត់មានខ្លួនណាខ្លួន4នាក់ឯងសោះ2នាក់ទៀតអត់ដល់ខ្លួនអេបាត់ជម្រៀងទី5អាយ៉ាគេដាក់យកបន្ទុកឯណាសិលាគេថាចាំយកបោះសម័យคนนอนเกโนโลสร้องสานเรื่องปีเฉลียวฉลาดสาดไหลกบแนกเรียมราบาคมแต่คลายแล้วกาได้มาขอบคุณฉันมาขอบคุณតើគាត់តើបដិសាស្ត្រក៏ពុះពេកដូចជាអោនចេះដូចជាអាច្រៀងហ្នឹងវាអត់បានពេញទេវាគិតផឹងអោនចេះហ៎អត់សម្រាប់លេខ1ហ្មងអត់ទេអត់រត់ប៉ិនបាញ់ហ្មងមែនទេខ្ញុំឃើញគាត់ចឹងមែនដូចជាអាការដូចគាត់ច្រៀងវាអត់មានបានចេះទៅលើទេវាចេះមកក្រុមនិយាយទៅសរសើរដែរបងហ្នឹងគាត់ចេះអោនបើអោនស្រីនេះអោនទៀតហត់តែព្រោះអោនអោនអូខេបានមើអូម្នាក់មួយបន្ទូនតារាគឺទី1 0ខ្ញុំចាំសម័យម្ដងអូខេវាបាត់ជឿទី5មកបន្ទូទៀតបងរត់តព្រោះវិញចាតព្រោះវិញយកមកបន្ទូដែរចាំតវគ្គក្រោយចាបាត់ស្រីសុតទេអូខេអរស្រីសុតក៏មានប្រហុកច្រងឡើងមានដែរអរតែឲ្យណាតិចតួយអីហ៎ឥឡូវបន្តបោះជំនាញទី7ចន្ទ្រាអេចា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 គេជក់គេគេជក់ដំបូងមូដូចចន្ទ្រាដល់ពេលដាក់ម្សៅទៅដូចចន្ទ្រាកាអូខេកាត់មួយនៅសល់មួយតមិនថ្មីទេនៅសល់បន្ទុកនៅក្នុងដៃដល់ហើយតត្រៀមបោះជំនាញទី8
្រីត្រដោប្រំប្រៃល្អអិនមានណាអ្នកថាភ្នែកគេភ្នែកអើយមើលមកពេលណាជាងចាញ់វាចាកើថ្មអត់ប្រាក់ចាមួយបន្ទូទៀតអត់ទេបរោនឹងត្រូវទេត្រូវទេចាតែពិតខ្ញុំបើតាមអារម្មណ៍ខ្ញុំវិញខ្ញុំគិតថាជួនជីចៃដនជួបតូចតនស្រីតែបងដូចគ្នាដូចគ្នាតែដូចគ្នាដូចគ្នាតែហ្នឹងមកតាមកម្មវិធីខ្ញុំឲ្យត្រូវខ្ញុំចូលមកថាអីត្រូវតើខ្ញុំឲ្យតែត្រូវមកបងអូខេឥឡូវយើងសមបទទៀនណាបទចម្រៀងពីដើមត្រៀមបទចម្រៀងមួយបន្ទុកបន្ថែមទៀតចា៎អូខេតឥឡូវដល់វគ្គសិលាយកបន្ទុកវិញម្ដងត្រៀមចា៎បាទបងសម័យសบายអូអត់បន្ទុកសบายអូអូខេត្រៀមបទចម្រៀងទី10បាទខ្លួនអូនមិនខាខោចែវគេតពីតាស្លៀកយ៉ាងសង្ហាចូលរួមបទសាប់មីណែអូនកុំសើចបងចា៎អរគុណមួយបន្ទុកបន្ថែមទៀតចា៎អេបន្តទៀតបទចម្រៀងទីបတ်សិនបတ်សិនទី11យ៉ាហើយបាត់គេមិនអាយខត់ទេស័យគេនឹងប្រលឹងលឹងមកឯងចាំដោតជឿមិនចេះប្រឹងថែក្នុងសួនគេត្រឹមជាមិនហេងលួចុំពេស្នាយមីត្រៀមបន្តទៀតបទចម្រៀងទី10គេញ៉ាត់ដើរដល់គឺជាងមិញមនុស្សចេតនាអំខ្លួនឯងដែរលងខ្លៅដាក់ចង់ទៅមែនទេអំខ្លួនឯងដែរអាខ្លៅអណ្ដាតគេមិញចង់ទៅអត់ទេចាំនេះដាក់អីនឹងខ្លៅផងអូចាត្រៀមចាបទចម្រៀងទី13បាទ10ទៅអត់ទេ
េះស្ដាប់ទៅមិនដូចចឹងហ្នឹងលើវ៉ៅវ៉ៅវ៉ៅមិនបងថាយេបើតាស្ដាប់អត់បាននេះសូមមកចប់លេងយកសូមមកជ្រៀងម្ដងទៀតអរេតាផកតាអត់ចេះហីគឺយើងដឹងអត់ចេះមិនឲ្យជ្រៀងម្ដងទៀតទេបាទអូខេចាំ5បោះទៀតណាចាត្រៀមបោះចម្រៀងទីទៀតហើយកលាល្មមល្មមចុចទៅខ្ញុំគាត់អាចចាញ់ពីមួយ0បាទខ្ញុំដឹងអត់ទោះបីអត់បន្ទោះប៉ះត្រូវផ្សាយដែរណាចាឆ្នាំថ្មីយើងខ្សោយឯងខ្សោយគណិតហើយខ្វាន់ទៅទឺនោះគាត់ចុចបានហើយខ្ញុំមកខ្ញុំតរតចាញ់មែនឌីតិចបាទតពីមួយ0តិចមិនយើងដឹងចាចាឥឡូវចេះចាំចប់មកចាំយើងដឹងខ្លះអត់ចេះតែគេដល់ទូតែគេដកណាបងឯងគេដល់ទូណាឯងគេគាត់បានដៃដកអត់បាទបាទដល់អត់បន្ទោះក៏បានដែរចាត្រៀមបោះចម្រៀងទី15បន្ទុកអីទៅអូខេបាទមើលបន្ទុកបន្ថែមវិញចាត្រៀមបទចម្រៀងទី10 6ឆ្នាំហើយតែនៅឡើយដូចជាមិនស្គាល់ចិនអ្នកណាខំអ្នកណាលះការបាត់ដឹងក្នុងចិត្តមិនចាំបាច់បោះស្រាយមកពីណាម្នាក់ក៏អូនមិនប្រាប់មិនក៏ស្ងាត់ម្នាក់ក៏ស៊ូមិនឆ្លើយអូនធ្វើនេះគឺមានចិត្តក្បត់ហើយត្រូវបោះស្រាយបងចាំស្ដាប់ហើយផលចាអូខេអូខេ Finally Finally អូខេចាឥឡូវយើងសាកបោះម៉ាក់បោះទី2ហីពីរបោះទៀតត្រៀមបោះចម្រៀងទី17ចាំទឹកភ្នែកបងស្គូតសិនព្រើពេលមើលចិត្តគ្នារួមឆ្នាំធ្វើសង្សារក៏អង្គពេលរួមឆ្នាំស្ដាំពាក្យចាំចាក់ជាប់ត្រូវជាអពេលរួមឆ្នាំបងមិនក្លាហានបង្ហាញគេស្រឡាញ់គ្នារួមឆ្នាំបានអីបើសិនថ្លៃមិនច្បាំងងល់នោះទេក្លាហានគេច្បាស់គេប្រកាសមិនដូចជាបងទេក្តីស្រឡាញ់គេបែរមកចូលទូគេមកក្រោយតែគេចាអពុនេះជផ្លេកជូនទូផ្លេកផ្លេកទៅទៅដល់មនុស្សដែលស្រោមឆ្នាំផ្លេកផ្លឿទៅផ្លឿទៅចឹងមកពីបាត់ទៅបាត់ហោហ្នឹងបាត់ហោអូតារាពីគាត់ទៅផ្លេកផ្លឿទៅផ្លឿទៅអត់អូផ្លេកផ្លឿមែនទេមានផ្លឿហ៎មែនទេមែនទេសួរបួបងឆ្លាតឮថាអ្នកភ្លេងកាច់អ្នកចម្រៀងឥឡូវថ្ងៃនេះអ្នកចម្រៀងកាច់អ្នកភ្លេងវិញអរគុណច្រើនចាឥឡូវនេះសំបត្តិទៀតទេបត់ចុងក្រោយហើយត្រៀមបត់ចម្រៀងទី18បាទមួយទៀតអើយត្រង់មិនដែរមានពេលសប្បាយអូនដើរលេងញយលុយក៏អូនចាយបងសង្ស័យថាអូនមានថ្មីហើយណាអូខេអរគុណច្រើនអូខេទ
ែរ៉ៃទាំងអស់គ្នាមួយយ៉ាសម្រាប់នេះយកបន្ទុកបានរៀងរៀងខ្លួនចាសម្រាប់បាយបាយទី1ចាបាន2បាន2បេក្ខជនក៏បាន2ហើយបងអូនស្រីខាងនោះបាន1ចាសិមៅរីឯតារាកញ្ញាទី1បាន2ទី2បាន4ទី3បាន3ចាអូខេអរគុណច្រើនសម្រាប់ការជួបរួមផងដែរជួបតោះស្នងជួបគ្នាកាលក្រោយជិះបន្តទៀតចាវគ្គក្រោយយើងមានវិញ្ញាសាថ្មីដើម្បីឲ្យតារាកញ្ញាបច្ចេកគ្នារងអ្នកមានបន្ទុកខ្ពស់សូមពេលសម្រាប់មួយផ្លែសិនបាទប្រិមត្រូទេសិនគូគីទីមេត្រីស្វាគមន៍មកកាន់វិញ្ញាសាទី2ចាហើយតែយើងមានកម្លាំងមានខ្យល់ចាគឺយើងអាចយកបន្ទុកបានលឿនចាអាស្រ័យទៅលើភាពរហ័សរហួនបាទទាំងការរុញគ្រាប់ពេញប៉ុងចូលកំប៉ុងរួមជាមួយនឹងការគួចពីប៉ោមកបែកបាទធ្វើបានកាន់តែលឿនគឺជាឱកាសនៅក្នុងការបើកប្រាក់លៀនពីកម្មវិធីរបស់យើងហើយចាអរគុណច្រើនឥឡូវយើងកលែងមើលតារាកិត្តិយសចាទី3បន្ទុកច្រើនជាងគេចាអញ្ចឹងសូមអញ្ជើញមុនគេចារួមជាមួយនឹងទី2ច្រើនជាងគេណោះអូទី2ទី2ច្រឡំមកបាំងយើងទៅជួយបងស្រីបាទបាំងយើងទៅចាជេសួរបងចាសួរចាថ្ងៃនេះចូលរួមកម្មវិធីមានអារម្មណ៍យ៉ាងណាដែរនេះបងមានអារម្មណ៍ថាសប្បាយចាជប់ចូលរួមពីមុនមកទេបងអត់ដែរផងអត់ដែរទេអូចាហើយធ្លាប់ខ្លុំបិទប៉ោងអត់ប្រាំងបិទអេសួរបិទទូចវិញពីទួយអាសាខ្ញុំបិទប៉ោងអត់អេពីទួយធ្លាប់តែឥឡូវអត់ធ្លាប់ព្រោះមិនធ្លាប់ហ្នឹងក៏ត្រូវតែផ្លុំចាមួយឥឡូវហ្នឹងវាយអត់ត្រូវលេងពីប៉ោងត្រូវលេងពីប៉ោងហើយដឹងថាអាចទៅរួចអត់ទេយើងខានយូចាចង់និយាយថាចេះខានយូមែនអូនតែទោះទៅរួចក៏យើងត្រូវតែទៅរួចដែរចាស៊ូស៊ូបាទធ្វើបានលឿនទៅរួចចាអូខេអញ្ចឹងឥឡូវណាគេអ្នកបោះមុនពេញប៉ោងចាអូខេបងស្រីបោះពេញប៉ោងបាទអឺបោះពេញប៉ោងណាវិនធ្លុំបិទប៉ោងអូខេអញ្ចឹងត្រៀមណាយ៉ាពេល2នាទីហ៎កុំទាន់មកទាន់មកទេអីសាកចូលបាត់អូខេតោះសាកតោះត្រៀម1 2 3ចាប់ដើមអូខេចូលហើយធ្លុំបិទធំតិចណាទៀតទៀតទៀតអូខេប៉ណ្ណឹងបានប៉ណ្ណឹងក្បួយបានបាទខាងលើការក្បួយបិទប៉ោងបានលឿនបាយបានលឿនយកកាសបុកក៏អត់តោះតោះបងស្រីមកចាចាតោះផ្លុំមកបងផ្លុំចាផ្លុំទៅទៀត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 បងស្រីនេះទៀតបងស្រីចូលចូលចូលអូខេបានបាទបាទក្បួយក្បួយក្បួយបាទអេមើលដៃបងក្បួយតំណងបាទចាដឹងថាបងប្អូនអស់គ្នាមើលតាមគេថាខ្ញុំអត់ទេមិនខ្ញុំនៅក្បែរហ្នឹងញាក់រហូតទៀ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 តបានអូខេណែមួយនាទីហើយរំលងមួយនាទីណែបាទលឿនលឿនណាវិញលឿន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 អុកទៅអុយធូធូផ្លុំឡើងវិញមកក្បួយអត់ជាប់ក្បួយអត់ជាប់មកទៀតផ្លុំឡើងវិញក្បួយអត់ជាប់ហើយញ៉ាំក្បួយអត់ជាប់ខាតខាតពេលតិចទៀតតិចទៀតអូខេបានបានបានក្បួយអត់ជាប់ក្បួយអត់ជាប់សិនតែអត់ជាប់ស្ពេតនឹងខាតពេលយើងអើយអើយអើតាបែកបែកអើអើអើតាអើតាដោថ្មីដោថ្មីមកដោថ្មីអើខាតបាត់អើខាតបាត់អើទៀត
ខាតបាទឯងនេះច្រឡំផ្លុំដាក់មីក្រូអានឹងគេហៅទាញទាញតាមតោះតោះតោះអឺចឹងឡើងតោះបងបានមួយមួយទៀតផ្លុំផ្លុំផ្លុំបានមួយទៀតបានមួយទៀតបានមួយទៀតបងអូលឿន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 បាទបងស្រីគួយគួយឲ្យគួយឲ្យអោះអោះអោះ7 6 5 4 3 2មួយសូនបាច់ទេបងបាច់ទេអើយមកខាតពេលមិនអស់2ដងអើយហាត់ហាត់មកអាលើកទី1ក្បួយអត់ជាប់លបោតលើកទី2ធ្លាយក្បាលបណ្ដោយបានបានបាន4ណាបាន4ដែរចាបាន4តែបងអីបានច្រើនដែរចាអរគុណចាបងស្រីចាខ្ញុំហោះមិនមែនមកពីបងស្រីទេបងទីដាក់គេយូអត់ស្អីចេះក្បួយអត់ស្អីចេះក្បួយចេះក្បួយអត់ជាប់ចាអូខេបាទឥឡូវយើងមកតមកជួបជាមួយនឹងបាទលោកវណ្ណស័កវិញម្ដងបាទជំរាបដៃគូសុំជើញជំរាបសួរបាទសួរចាមានឈ្មោះអ្វីដែរខ្ញុំឈ្មោះចន្ទថនចន្ទថនចាសង្កឹមបាន100 99%យ៉ាបាទអងឯងបញ្ចុះប្រកបអាជីពអ្នកលក់ប៉េងប៉ោងមែនបាទអត់តែជិះព្រោះប៉យប៉េងប៉ោងគេអត់ផ្លុំណាឥឡូវប៉ុន្តែគេជំនាញកបួចចាខ្ញុំជឿជាក់លើកលោក្នុងចោលក្នុងពោះចោលអូស្មាជឿជាក់លើក្បាលពោះខ្ញុំចាអញ្ចឹងបានន័យថាក្បាលពោះហ្នឹងវាសាខ្យល់ទេមិនមែនយើងធាត់ទេណាអូខេសំខ្យល់ទុកដើម្បីផ្លុំប៉េងប៉ោងអូខេតាសំជើញចឹងខាងណាផ្លុំមុនគប់ប៉េងប៉ោងមុនចាចាយ៉ាពេលរៀបទេគេរួមសិនដក1បាទអត់ស្ដាប់គណៈកម្មការបាទតើមកទៅខាងនេះមកទៅខាងនេះចាត្រៀម1 2 3ចម្រើនមិនសុទ្ធខ្ញុំក៏យល់ទុំឈីមកណៃសាកាចង់ទៀតទៀតអូខេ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 អង្គុយអត់តតតផ្លុំផ្លុំអ្នកផ្លុំណាផ្លុំអ្នកគប់ណាគប់សាក់ផ្លុំនឹងចាប់ញោមឡើញោមឡើអូយមាននេះដល់អង្គ2ដងបាត់បែកបោះទៀតបោះទៀតបោះអត់ទេបោះចូលអូខេចូលបោះឲ្យទៀតចូលលឿនពេកបាយណាបាយទៀតទីគេបងបោះស៊ូទៀតអូខេបានបងបាន2ហើយតោះបាន2ហើយស៊ូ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 អោះមួយទៀតអបាយបាយបាយអូអ្នកប្រុងគេអត់ជឿជាក់មកគេណ៎នេះ4តោះតោះតោះយ៉ាយ៉ាលឿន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 បងអឺបាន4ហ្នឹងសតមួយទៀតឆ្ងាយចឹងទេតប្រាប់វិនិតទៀតហាមញ័រWe'll be right back.
ពីអង្គូតទេអាចងហើយអាអុកទៅអីអាហងឆាប់ហើយឆាប់ចាអរគុណច្រើនចាឥឡូវនេះស្រុកបន្ទុកជូនដល់អ្នកទាំងពីរគឺមានបន្ទុករហូតដល់6បន្ទុកបាទអបសាទរបងគេចាអូខេអរគុណច្រើនបាទកំឡុងបាពុបងគេឡោចាបានគេទៅនេះបងសាក់ឡើងចេះហើយណាគេកំតាន់អាអូមើលសិលាសិនចឹងសម្រាប់តារាគេយុទី3នេះបានបន្ទុកខ្ពស់មែនតើរហូតដល់9បន្ទុកលើតារាគេយុទី2ហែបាទតែនៅមិនតាន់សម្រាប់ឡើយទេជាមួយសិលាសិនជូនណាគេចាញ់វគ្គមុនអាចឈ្នះវគ្គនេះដែរអូខេតោះឥឡូវសូមជើញតារាគេយុទី3រួមជាមួយនឹងដៃគូអូខេបាទឈ្មោះអីដែរបាទយេសូបងបាទឈ្មោះណូតបាទឌូឌីឌូឌីដាំឈ្មោះណូតបងណូតអូខេឌូឌីឌូឌីដាំណាសង្ឃឹម 100% អូសង្ឃឹម 88.8% យ៉ាអូខេសង្ឃឹមតែយកបាន8ហ្នឹងណាតាមានតែព្យាយាមអនុវត្តឲ្យបានលឿនទេបាទចាតោះព្រោះមិញគេបាន6ចាខាងគាត់បោះមុនតោះត្រៀម1 2 3ចាប់ដើមจ้ะต้องยอมก็เยอะจริงๆก็ไม่ใช่กระโดดบ้องจานนี้จานกระดาษจานโจงไปลงทางหน้าจานโจงก็มวยดุ๊กตามมวยโตสวนทุ่งก็โอ๊ยแต่โอ๊ยแกชิบไปเป็นเจ๊สู้ยสู้ก็มาจะมาทำจานโจงจទៀតអូអតិខ្យល់ហ្នឹងទៀតហេអូបាទតោះតោះគួយតោះគួយទូចអត់មានខ្យល់ចេញមកហ្នឹងហេតោះគួយគួយសារាគួយលឿនបានហើយបានហើយតែត្រៀមបិបោងសិនអត់ទាន់ផ្លុំទេណាចាំគេបាយសិនអើយតាផ្លុំមកផ្លុំអូទៀតទៀតផ្លុំទៀតផ្លុំទៀតតិចទៀតតិចទៀតហេហេបានទៅបានហើយបានហើយបានហើយអូបាយសំបីចុចបាយសំបីហេបួន3 2 1 0 This is DJ Papa.បាទដោយសារតែខាងដៃគូគាត់88មិនដេះស្ទើរខ្យល់តែ 22.22 ហ្នឹងគឺធ្លាក់បណ្ដោយបាទអត់ខ្យល់ទេពេលមុនលេងគាត់ថាបងមកឯងដល់ឲ្យលឿនណាបងខ្ញុំដឹងតែលឿនហើយហើយខ្ញុំខំបដញ្ញាចិត្តហ្មងទៅគាត់អើយសិលាដាក់លោក3គាត់ដល់2ដងឡើងចង់បែកបិបោមកដែរគាត់ភ័យខ្ញុំដំបងគាត់ស្មាខ្ញុំយឺតដល់ពេលខ្ញុំចាំគាត់វិញខ្ញុំដួលហ្មងអរគុណច្រើនចាឥឡូវនេះគឺថា
សិលាគឺគាត់ពិតជាប្រឹងមែនបើសិលាដៃគូនឹងប្រឹងបីដាសុំសង្ឃឹមនឹងឈ្នះហើយអូចង់ថាគាត់អត់ប្រឹងហ៎ចាគ្នាប្រឹងចង់ងាប់ហ្នឹងប្លុំអត់ចេញអត់ខុសច្រើនចេះត្រូវបន្ទូមកទទួលបានតែប្រាំបន្ទូទេអត់ខុសច្រើនអត់ខុសចាអូខេអរគុណច្រើនណាជួយមើលកាក្រោយទៀតបាទបាទកាន់ទីកន្លែងបានចាឥឡូវយើងកលេងមើលបន្ទូថាតើអ្នកណាដែលឈ្នះនៅក្នុងសប្តាហ៍នេះតារាគិយទី1ទទួលបាន7បន្ទូតារាគិយទី2 8បន្ទូនិងតារាគិយទី3 Legend 9អរសាទរជូនតារាគិយជោគជ័យអស់ច្រើនតារាគិយទី3អរសាទរឈ្នះមែនណាចាអរគុណច្រើនអរគុណដល់តារាគិយទី1និងទី2ចាសសូមជើញចាបាទមែនលៀតតែបេក្ខជនណាណាតារាគយុក៏លាដែរចាអូខេអរគុណមែនតើសម្រាប់តារាគយុទាំងពីរដែលបានចំណាយពេលវេលាបង្កើតបរិយាកាសរីករាយជូនដល់លោកតាលោកយាយអ៊ំពូមីងបងប្អូនអស់គ្នាមុននឹងគ្រប់លាមានពីពេកតែសុំជេបាទមិញហ្នឹងគឺថាខ្ញុំសង្ឃឹមឆ្នាំវគ្គហ្នឹងហ្មងចាព្រោះខ្ញុំទី1ខ្ញុំឃើញដៃគូណាវិនគាត់ជានារីចាហើយគាត់ចាញ់មុនហ្នឹងហើយគាត់ចាញ់បងសាក់ហើយមួយទៀតខ្ញុំគិតថាបងសាលបងសាក់គាត់កាឡូស្រាលប៉ុន្តែគាត់គាត់ស្រួយចឹងអាចទីសងនេះតែដៃគូគាត់មិនទៅដូចអត់ស្អីលះហាត់ដោយដៃគូខ្ញុំឯងដៃគូខ្ញុំអូសង្ឃឹមមួយខ្ញុំមកដើរមកសាប់ទៅបងដាក់ម្លេះមកខ្ញុំដឹងអាឈ្នះហើយខ្ញុំសង្ឃឹមវាអមិញតែឥឡូវខ្ញុំដួលជាងគេហ្មងវាអមិញហ្នឹងហើយរៀងចាប់មកមិនមែនបើសិនជាដៃគូគាត់អាចនឹងបាទខ្ញុំប្រកាសជូនដល់អ្នកនឹងអាចឈ្នះហើយពីបន្ទូអីទេមកអែហ្មងបាទតែឥឡូវមិនធ្វើទេទោះបីជាចាញ់ក៏លើកក្រោយយើងអញ្ជើញនឹងលេងម្ដងទៀតដែរអូខេមកហើយបាទមកហើយបើហៅប្រកទៀតមកហើយមកសងសឹកអរគុណបាទអរគុណអរគុណដល់ថៃឆាអរគុណដល់បងយ៉ងអរគុណដល់ក្រុមការងារយើងទាំងអស់គ្នាបងទីកោបាទបងវិស័យទាំងអស់គ្នាបាទជូនពរសុខភាពល្អសំណាងល្អទាំងអស់គ្នាបងដែរបាទអរគុណច្រើនអរគុណចាចានេះខ្ញុំដូចគ្នាដែរបងក៏សូមជូនពរឲ្យបងប្អូនទាំងអស់គ្នាដែរទស្សនាតាមកែថាសុខភាពល្អសំណាងល្អសុខភាពទាំងអស់គ្នាក៏អរគុណដល់ស្ថានីយ៍ទទួលពរបាយ័នបងទីកោទាំងអស់ក្នុងក្រុមការងារទាំងអស់គ្នាផងដែរសង្ឃឹមថាមានឱកាសក្រោយនឹងយកឈ្នះឲ្យបាទអូខេអរគុណច្រើនណាអរគុណតារាគិតយូរទាំងពីររូបដែលបានចូលរួមជាគិតយូរនៅក្នុងកម្មវិធីឆាឆាសប្តាហ៍នេះជូនពរឲ្យជោគជ័យគ្រប់ភារកិច្ចការងារទាំងអស់ចាអរគុណច្រើនអញ្ចឹងមុននឹងដឹងថាតើពាក់ក្រោយតារាគិតយូរផ្សងសំណាងបានទឹកប្រាក់តិចឬក៏ច្រើនឬក៏យ៉ាងណាយើងខ្ញុំសូមពេលសម្រាប់មួយភ្លែតសិនបាទបាទតែសូមជូនជំរាបក្រុមនឹងជាទីមេត្រីនៅក្នុងវគ្គចុងក្រោយនេះតារាគិតយុរបស់យើងនឹងមានឱកាសក្នុងការជ្រើសរើសគូនជ្រូកងំសំណាងដែលមានការចូលរួមពីម្ចាស់ឧបត្ថម្ភដូចជាឆាឆាបុកគរីស្វេតបាកានិងស្ថានីយ៍ទូទួលបាយ័នបាទមានទឹកប្រាក់ចាប់ពីតិចរហូតដល់1លានរៀលចាអរគុណចាសសម្រាប់តារាគិតយុចាជ្រើសរើសជាមួយនឹងកូនជ្រូកមួយណាដែរចាសសូមជួយមករើសផ្ទាល់តែម្ដងបាទតាមការគួរទេណាបាទមានទូចមានធំមានថ្មៅមានសពីច្រើនគេថាមានអក្រក់មានល្អដូចពីច្រើនគេថាតូចតូចដែរបាទតូចតូចច្រើនច្រើនណែនបាទដឹងទេបាទមានអាងើយមើលមេឃមានអាងើយឈ្ងោកមើលដីមានអាលើសគីឡូទៀតណោះនេះធាត់ល្អមែនហ្នឹងហើយតែគេស្ញាញ់ស្រស់ហ៎បាទឥឡូវពេញចិត្តមួយណាសូមជួយរត់ទៅចាប់យកតែម្ដងអត់មួយណាស់យកមួយណាស់មួយណាស់ក៏លុយដែរបងអត់អីគាត់តិចដឹងតែលុយឯងតែបាយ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 បាទគាត់ទៅតិចឲ្យច្រើនបាទធំធំទៅគេបោកសបាយដោអូទី8អ
ប្រាក់ហ្នឹងហ៎តាសុំជើដោយសារអីថ្ងៃ8ទៅយកយក8លេខ6អូខេសុំជើយយកមកបងយកមកកើតថ្ងៃ8ខែ13ឯងបោកថ្ងៃនេះបានបងបោកយកមកចាបោកមកស្ដាយស្ដាយបាទឥឡូវប្រចាំទៅខ្ញុំឲ្យលុយថ្លៃកូនជ្រូកហើយលុយនេះខ្ញុំយកស្ដាយទៅណាទៅតា1 2 3អឺចាសុំសបុតណាចាបើមកបានមកអេអត់ទេបើលឿនលឿនមកឲ្យអត់ទេអត់តែឯងចាំបងបងមកមើលទៅទេហ៎អលីខូចគេចង់មើលមិញជិះមិនបើកលុយបងឯងមិញបាទឹកប្រាក់80ម៉ឺនរៀលអបសាទរមើលលេអត់ឃើញមិញបានមើលយូរមិញអត់ទៅភើមិញតែ8ម៉ឺនអត់ឃើញឃើញមិញស្មើតែ8លានមិញអឺវាមិនដែរតែ8លានណាធ្វើមុខចឹងទេស្មើតែ8ម៉ឺននេះគិតដល់8លានម៉ាចឹងសុំម្ដងទៀតអីចឹងចាអូខេអត់ទេនេះមកម្ដងទៀតនេះម្ដងទៀតក្នុងការរើសចឹងនៅក្នុងនេះមានកូនបាល់ដែលអាចនឹងថាមានកូនបាល់ខ្លះមានបោកលុយហើយមានដកលុយមានបាកាសមានពុករីស្វេតហើយក៏មានជីមសូមជួយរំសក់ស្ដាយដែរចាសូមជួយរំសក់ស្ដាយគឺនៅទីនេះគឺនៅទីនេះតលាចាចឹងបើសិនតែវាមិនអាចសួយឡើយមិនឡើយអមចាំមករីបើសិនជាប៉ះចំជាយមអើសូមជួយរំសក់ស្ដាយគឺស្មើនឹងអត់លុយណាសូមអញ្ជើញអណៃកំពុងដល់ភ័យផងបើកមែនបើកទៅបាច់ទៅជួយបាច់វាខ្លាំងវិញញ័រធប់ណាដល់ចុងក្រោយនេះញ័រទៀតញ័រជំងឺឯងញ័រជំងឺទឹកប្រាក់បងជាមួយអង្គករីស្វេត1កំប៉ុងអរគុណច្រើនហើយយើងមានជាដបចាអញ្ចឹងមួយដបវិញចាបាទបាទបាទអូខេចាដបបោះសាតូចាមុននឹងមកញ៉ាំអង្គករីស្វេតទៅឯងចាឥឡូវបានមកដបបើកលុយទឹកកុំភ្លេចយកទិញតង្កែខ្ញុំមានទិញតដបទេណាបាទអរិះដេសាអីខ្ញុំក៏ចូលចិត្តញ៉ាំដែរដេសាវាជំនួយជីវិតទឹកបានច្រើនបាទចាអីគេយកពីពកឬស្វែនមកដែរកូនជុំណាអរគុណច្រើនចាអរគុណដល់សាស្ត្រដែលបានចូលរួមក្នុងការទីឆាឆាសប្តាហ៍នេះចាហើយបងមានពាក្យពេចន៍យ៉ាងណាដែរមុននឹងជម្រាបលាពីកម្មវិធីចាបាទហើយខ្ញុំបាទក៏សូមអរគុណដល់ស្ថានីយ៍ទូរទស្សន៍បាយ័នផងដែរក៏ដូចជាបាទក្រុមការងារក៏ដូចជាទីករនិងទីការនីទាំងអស់បាទបាទជូនពរឲ្យសុខភាពល្អសំណាងល្អនិងជាពិសេសជូនពរដល់បាទក្រុមហ៊ុនពូកេរីស្វេតក៏ដូចជាបាកាសបាទជូនពរឲ្យមានការគ្រប់គ្រងពីអតិថិជនបាទកាន់តែច្រើនឡើងច្រើនឡើងផងដែរបាទអរគុណអរគុណមកសាក់ដែលបានចូលរួមជូនពរជួយគ្រប់ភារកិច្ចការងារទាំងអស់ហើយដែលខ្ញុំនិយាយថ្ងៃនេះសូមកុំខឹងបងៗក៏ប្រាប់តែចាស់តែអីហ៎ខឹងខ្ញុំអត់ទេធ្វើមិនដឹងខ្លួនទេអូខេអញ្ចឹងសម្រាប់កម្មវិធីរបស់យើងក៏បានឈានដល់ទីបញ្ចប់មុននឹងជម្រាបលាឆ្នាំថ្ងៃដល់មិត្តយុវ័យបងប្អូនទាំងគ្នាសូមជឿឆ្ងាយពីគ្រឿងញៀនព្រោះឆ្លើយថាទេចំពោះគ្រឿងញៀនគ្រប់ច្បាប់ចរាចរណ៍គឺគ្រប់អាយុជីវិតខ្លួនឯងនិងជីវិតអ្នកដទៃថ្ងៃនេះថ្ងៃស្អែកកុំឲ្យមានគ្រោះថ្នាក់ចរាចរណ៍កម្មវិធីរបស់យើងនឹងសន្យាមកជួបពុកម៉ែបងប្អូននៅសប្តាហ៍ក្រោយតាមពេលវេលានឹងមកដល់ដែរនៅពេលនេះយើងខ្ញុំទាំងអស់គ្នាសូមអរគុណសូមគោរពលា